เรื่องกันเจอทะลุការកន្លងមកហើយមានមនុស្សម្នាក់ទីតលក្រលំបាកណាស់ប្រកបមុខរបរចិញ្ចួតត្រីនិងកាប់អុសដើម្បីចិញ្ចឹមជីវិតនិងមានភរិយារូបសម្រស់ស្រស់សោភាប៉ុន្តែមានចិត្តកំណាញ់មិនចូលចិត្តរាប់ញាតឡើយនាសម័យថ្ងៃមួយអ្នកទាំងពីរក៏បាននាំគ្នាទៅចិញ្ចួតត្រីណែនាងថ្ងៃរះខ្ពស់ណាស់ទៅហើយឆាប់រួរន់ឡើងទៅចិញ្ចួតត្រីគ្រាន់តែបានយកទៅលក់នៅផ្សារអូយហើយដល់ពេលត្រូវទៅចិញ្ចួតត្រីទៀតហើយថ្ងៃក៏ក្តៅគួរឲ្យធុញខ្លាំងណាស់បញ្ញាប់ឡើងនាងអូយទៅហើយនាងកញ្ជើធ្លុះដើរបណ្ដើររអ៊ូបណ្ដើរហើយរូបខ្ញុំស្អាតប៉ុណ្នេះដែរបែរជាយកប្តីមានុបនេះក្រលំបាកបែបនេះទៅវិញមិនដឹងជាថ្ងៃណាមានវាសនាផលបន់បានឡើងទៅជាអ្នកមានគេទេមានអ្នកបំរើឆ្វេងស្ដាំអ្នកទាំងពីរនាំគ្នាចិញ្ចួតត្រីតែកញ្ជើនោះសោតក៏ធ្លុះត្រីដែលមានុបចិញ្ចួតបានក៏ជ្រុះអស់សល់តែត្រីបន្តិចបន្តួចមានុបចេះតែចិញ្ចួតតែនាងប្រពន្ធធ្វើមិនដឹងគិតតែពីរអ៊ូអូយក្តៅណាស់លោកអីលោកហេតុអីវេទនាយ៉ាងនេះមកចិញ្ចួតត្រីបែបនេះហើយក្តៅខ្លាំងណាស់រអ៊ូអីនាងឆាប់ជួយគ្នាបន្តិចទៅនឹងអាចឆាប់បានត្រឡប់ទៅវិញសម័យពេលនោះក៏មាននាយសំពៅនិងប្រពន្ធបានចោះចតនៅជិតច្រាំងដើម្បីលក់ក្រណាត់ឲ្យទៅឈ្មួញប្រពន្ធនាយសំពៅចុះពីសំពៅក៏បានក្រឡេកទៅឃើញប្រពន្ធមានុកំពុងតែកាន់កញ្ជើដែលធ្លុះនាងទៅភ្នែកពេកក៏និយាយចេញទៅណែនាងកញ្ជើនាងធ្លុះហើយនាងមិនគិតរកអីចុកកុំឲ្យធ្លុះទេខ្ញុំឃើញត្រីដែលប្តីនាងចិញ្ចួតបានជ្រុះអស់ហើយនាងមិនអាណិតកម្លាំងប្តីដែលខំចិញ្ចួតទេនាយសំពៅដោយឃើញប្រពន្ធរបស់មានុមានរូបសម្រស់ស្អាតក៏ថាឲ្យនាងលក្ខណៈណែលក្ខណៈឯងដូចចេះដឹងរឿងគេពេកហើយបើកញ្ជើវាធ្លុះឲ្យវាធ្លុះទៅមានតែធ្លុះបាតសំពៅយើងឯណាមិនមែនទេអ្នកគ្រាន់តែខ្ញុំទៅភ្នែកពេកអាណិតដល់ប្តីដែលខំចិញ្ចួតត្រីបែកញើសពេញទាំងខ្លួនហើយបើគេមិនអាណិតផងឯងទៅអាណិតស្អីឬក៏ឯងមានចិត្តលើអាចិញ្ចួតត្រីម្នាក់ហ្នឹងយេអញមើលទៅតាំងពីដើមឃើញឯងអាណិតវាណាបើថាអាណិតវាណាឯងទៅធ្វើជាប្រពន្ធវាទៅជួយទៅបិទកញ្ជើឲ្យគេទៅអ្នកអើយពាក្យចាស់គេពោលថាប្តីជាក្បានប្រពន្ធជាកន្សៃប្តីជាគំនិតប្រពន្ធជាវិជាដូចអ្នកនឹងខ្ញុំអ្នកខំរកខ្ញុំខំតង់នោះទៅបរិចចម្រើនមិនដូចប្រពន្ធមីនុំមិនអាណិតដល់ញាតិឈាមប្តីដែលខំរកនោះទេអញចង់ដឹងណាស់ថាបើឯងទៅធ្វើជាប្រពន្ធអាមីនុបនឹងតើវានឹងរកស៊ីមានដែរទេដែលឯងមើលងាយអញដែលខំរកចិញ្ចឹមឯងរាល់ថ្ងៃឲ្យមានបានរស់សុខស្រួលមានខ្ញុំបំរើឆ្វេងស្ដាំនេះប្តីនាងក៏ក្រោតខឹងហើយដេញនាងឲ្យចុះទៅនៅជាមួយមានុបនោះនាយសំពៅក៏ព្រមបបួលមានុបដោប្រពន្ធមើលអាមានុបឈប់ចិញ្ចួតត្រីទៅយើងមកនិយាយគ្នារឿងបដូរប្រពន្ធវិញម្ដងបដូរប្រពន្ធយ៉ាងម៉េចទៅលោកដង្ខៅខ្ញុំដូចជាមិនយល់ទេគឺឯងយកប្រពន្ធយើងហើយយើងយកប្រពន្ធឯងវិញម្ដងអូមិនកើតទេលោកដង្ខៅ
អត់ទេខ្ញុំព្រមបដូរធ្វើជាប្រពន្ធលោកដង្ខៅ អូននិយាយអីចឹងយើងស្រឡាញ់គ្នាយូរណាស់ទៅហើយមិនក៏អូនចង់ទៅធ្វើជាប្រពន្ធគេទៅវិញ ខ្ញុំមិនចង់នៅជញ្ជាត់ត្រីក្រឲ្យរហាមសាច់ឈាមខ្ញុំសមណាស់ទៅធ្វើជាប្រពន្ធដង្ខៅមិនមែនមកវេទនាជញ្ជាត់ត្រីអញ្ចឹងនោះទេមេនុបខឹងនឹងសម្ដីប្រពន្ធក៏យល់ព្រមដូរប្រពន្ធជាមួយនាយសំពៅ បានខ្ញុំព្រមដូរហើយតែធ្វើយ៉ាងណាឲ្យប្រពន្ធលោកដង្ខៅព្រមនៅជាមួយនឹងខ្ញុំទៅ ព្រមហើយខ្ញុំព្រមជាមួយនឹងអ្នកហើយ តែខ្ញុំគ្មានអ្វីទេក្រៅពីមុខរបរចិញ្ចត់ត្រីហើយនឹងកាប់អស់តែប៉ុណ្ណោះ មិនអីទេណាអេហើយចាំមិនហើយនាងមិនក៏មិនចោះទៅជញ្ជាត់ត្រីជាមួយនឹងមេនុបនោះទេនៅចាំចង់បានទ្រព្យសម្បត្តិមែនយើងធ្លាប់ជាប្តីប្រពន្ធតែងតែមានអនុសាសន៍នឹងគ្នាអូយយើងគ្មានអាឡ័យព្រោះដឹងថាប្តីយើងមិនបានការហើយយើងក៏គ្មានទេអនុសាសន៍នឹងមេនុបសែនល្ងងខ្លៅម្នាក់នេះដែរ ទៅនាងទៅជញ្ជាត់ត្រីឲ្យមានទ្រព្យសម្បត្តិទៅ ថាហើយគេក៏នាំនាងខាតឡើងសំពៅឯនាងជាប្រពន្ធថ្មីរបស់មេនុបក៏កាន់កញ្ជើដើរទៅរកអ្វីមកចុងដើម្បីកុំឲ្យលេងរួចដើរជញ្ជាត់តាមប្តីពេលត្រឡប់មកផ្ទះវិញនាងក៏ចាត់ចែងឲ្យប្តីយកត្រីជូនញាតិជិតខាងអ្នកជិតខាងសឹងឆ្ងល់គ្រប់គ្នាព្រោះចៅមេនុបនិងប្រពន្ធពុំដែលសប្បុរសឡើយ អ្នកអើយខ្ញុំដូចជាមិនជឿទេថានេះខាត់នេះវាចិត្តល្អឲ្យប្តីវាយកត្រីមកឲ្យយើងគ្រប់គ្នានាងដឹងចិត្តកុំរីកណាស់មិនចិត្តល្អអញ្ចឹងទេអេមិនគេដឹងចិត្តល្អម្ល៉េះកាលខ្ញុំក៏មិនចង់គិតដែរថានាងចិត្តល្អអញ្ចឹង មែនហើយអ្នកអើយខ្ញុំក៏ឆ្ងល់ណាស់ដែរតែថាប្រហែលជាប្រពន្ធវាឥឡូវចង់រាប់អានយើងឲ្យតែដឹងទៅវាធ្វើអញ្ចឹងនោះ មិនដឹងដែរនេះឥឡូវចេះយើងនាំគ្នាទៅអឺតមើលវាចង់ដឹងថានាងខាត់នឹងឥឡូវវាប្រែជាយ៉ាងណាហើយ លុះពួកគេទៅលេងផ្ទះមេនុបទើបដឹងថាចៅមេនុបបានប្រពន្ធថ្មីប្រកបដោយលក្ខណៈថ្ងៃមួយមេនុបចូលព្រៃដើម្បីកាប់អុសលុះរែកត្រឡប់មកវិញប្រពន្ធឃើញឈើនោះសុទ្ធតែជាឈើមានតម្លៃដូចជាក្លាំពាក់គ្រឿងស្នេហ៍ជាដើមអ្នកអើយឆាប់ទៅកាប់មកទុកឲ្យច្រើនមកដើម្បីទុកលក់ឲ្យអ្នកសំពៅ ខ្ញុំពិតជាមិនដឹងទេនាងថាវាមានតម្លៃពីមុនកាប់យកមកគ្រាន់តែធ្វើអស់តែបើនាងថាមានតម្លៃខ្ញុំនឹងកាប់យកមកឲ្យច្រើនព្រោះមានច្រើនណាស់នៅក្នុងព្រៃជ្រៅ មេនុបក៏កាប់មកពីព្រៃនាងលក្ខណៈសន្សំទុកយ៉ាងច្រើនហើយក៏ជួលរទេះអ្នកជិតខាងឲ្យដឹកកោទុងពេលអ្នកសំពៅដើររកទិញដើមគ្រឹស្នាក្លាំពាក់នាងក៏យកទៅលក់បានទ្រព្យសម្បត្តិជាច្រើនហើយក៏រៀបចំធ្វើផ្ទះយ៉ាងធំជួលខ្ញុំបម្រើ នាងពិតជាស្ត្រីគ្រប់លក្ខណៈមែនខ្ញុំមិនគិតទេថានឹងមានថ្ងៃនេះព្រោះត្រឹមតែជាអ្នកចិញ្ចត់ត្រីគ្មានចំណេះដឹងល្ងងខ្លៅ អ្នកកុំនិយាយបែបនេះនេះគឺជាការខិតខំប្រឹងប្រែងរបស់អ្នកទេខ្ញុំគ្រាន់តែជួយអ្នកពីក្រោយតែប៉ុណ្ណោះបើអ្នកមិនខំខ្ញុំពិតជាគ្មានថ្ងៃនេះទេថ្លែងពីនាយសំពៅកាលដែលបានដូរប្រពន្ធហើយហេតុតែប្រពន្ធជាស្រីខាត់លះមិនជួយធ្វើការអ្វីសោះគិតតែចាយនាងមានអ្នកបម្រើឆ្វេងស្ដាំអូយពិតជាផលបន់ខ្ញុំសាងពីជាតិមុនមកមែនតើបានជាជាតិនេះមានគ្រប់យ៉ាងដូច្នេះ មែនហើយអូនធ្វើជាប្រពន្ធបងមិនបាច់ធ្វើអីទេបើមានទ្រព្យសម្បត្តិស្រាប់ដេកចាំតែចាយក៏វាមិនអស់ដែរទៅជញ្ជាត់ត្រីនាំតែហត់អូនស្អាតយ៉ាងនេះពិតជាមិនសមទេ មែនហើយអ្នកនិយាយនេះពិតជាត្រឹមត្រូវណាស់ខ្ញុំពិតជាសមធ្វើជាប្រពន្ធដង្ខៅដូចជាអ្នកនេះហើយនាងខាន់ក៏មានកូនហើយនាយដង្ខៅស្រឡាញ់នាងខ្លាំងឡើង
ពេលដែលកូនជូអញជូនោមនាងមិនចុកទៅលាងទេតែងតែហែកប្រែថ្មីជូនហើយបោះចោលគ្មានស្ដាយស្រណោះបន្តិចអើយណែពួកឯងឆាប់យកកណាត់ឲ្យយើងមកជូតហើយចោលទៅព្រោះប្តីយើងគឺជាដង្ខៅមានទ្រព្យសម្បត្តិស្ដុកស្ដំចាយមួយជីវិតក៏មិនអស់ដែរពួកឯងមាសប្រាក់ដែលធ្លាប់មានក៏ត្រូវរលាយអស់រហូតដល់លក់សំពៅចាយទៀតលូអស់ប្រាក់ពីខ្លួនទាំងពីរអ្នកប្តីប្រពន្ធក៏ពរកូនដើរសុំទាននាងអើយពេលនេះយើងអស់ទ្រព្យសម្បត្តិហើយប្រាក់លក់សំពៅក៏ចាយអស់ទៀតយើងមានតែដើរសុំទានគេហើយអេហើយចុះឯងប្រាប់ខ្ញុំថាទ្រព្យសម្បត្តិចាយមួយជីវិតក៏មិនអស់ហើយឥឡូវនេះឯងឲ្យខ្ញុំមកដើរសុំទានគេទៅវិញអញ្ចឹងហ៎ចាយមិនអស់ទេតែឯងនេះបំផ្លាញមិនទុកដាក់គិតតែបំផ្លាញរាល់ថ្ងៃបានអីនឹងសល់ទៅឥឡូវឆាប់ដើរសុំទានគេសិនគ្រាន់នឹងបានបាយឆីប្រយ័ត្នតែដាច់បាយស្លាប់សុំទានគេដើរសុំយូរទៅក៏បានទៅដល់ផ្ទះមានុបនាងជាភរិយារបស់មានុបមិនដឹងក៏ហៅឲ្យទានដូចសពដងហើយក៏ស្គាល់ជាក់ថាជាអតីតស្វាមីនាងជានាយសំពៅចុះឥឡូវម្ដេចក៏មកសុំទានទៅវិញចំណែកបរោះជាប្តីឃើញនាងអតីតភរិយាក៏ស្គាល់ហើយមានចិត្តអៀនខ្មាស់ក៏នាំប្រពន្ធកូនកិច្ចបាត់ទៅ